សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបលាបខ្លួនថ្មីមួយដែលធ្វើឲ្យស្បែករបស់យើងសលឿនដោយមិនប៉ះពាល់ដល់ស្បែកមិនខូចស្បែកហើយថែមទាំងជួយបំបត្តិស្នាមអុចខ្មៅបំបត្តិសង្វានិងធ្វើឲ្យស្បែកសបែបក្រាស់ផ្ដល់សំណើមដល់ស្បែកថែមទៀតឥឡូវបងប្អូនមកមើលពីគ្រឿងផ្សំវិញចាមួយនេះលេ Snow White គឺយើងយកមួយអរគុណច្រើនបងប្អូនទាំងអស់គ្នាក្នុងការមើលវីដេអូរបស់ខ្ញុំកុំភ្លេច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀតលេតកកយកមួយដែរសលេះលឿងមួយផប់អាថមមួយBL មួយម្សៅស្រីចិត្តញីឈ្មោលគឺយើងយកមួយមីណាជ្រុងអាថមមួយScacare មួយផនមួយកញ្ចប់បេប៉ុងតែនចំនួន2វីតាមីន E ផ្កាឈូក10គ្រាប់វីតាមីន E លឿងទឹកដោះគោ10គ្រាប់ហើយនឹងមេម្សៅមួយចាឥឡូវចាប់ផ្ដើមលាយលេទាំងអស់គ្នាចាមុនដំបូងយើងត្រូវដាក់ប្រភេទម្សៅចូលមុនរួចហើយជ្រុំមីណាជាមួយនឹងផប់ចូលគ្នាដាក់មេម្សៅចូល
ចាបន្ទាប់មកជ្រុំចូលគ្នាទៀត ចារួចហើយជ្រុំឲ្យម៉ត់ចូលគ្នា ចាបន្ទាប់មកដាក់ប្រភេទលេចូលម្ដង ច
ចារួចហើយជ្រុំឲ្យម៉ត់ចូលគ្នាសម្រាប់លេនេះដែរបងប្អូនកាន់តែលាបគឺកាន់តែសខ្លាំងតែម្ដងហើយក្លិនក៏ក្រអូបចាហើយលាបចូលស្បែករបស់យើងបានល្អទៀតចារួចហើយដាក់វីតាមីនចូលចាហើយកូរឲ្យសព្វជាមួយនឹងលេចុងក្រោយនេះគឺយើងដាក់បេបងតែនចូលជ្រុំឲ្យសព្វបងប្អូនជ្រុំធ្វើយ៉ាងណាឲ្យសព្វចានៅពេលដែលវាសព្វល្អម៉ត់ល្អទៅគឺលាបចូលស្បែករបស់យើងកាន់តែងាយស្រួល
បងប្អូនលាបជារៀងរាល់ថ្ងៃចាមួយថ្ងៃ2 ដងចារួចហើយយើងអាចទុកនៅក្នុងខ្លងទុកប្រើប្រាស់ជារៀងរាល់ថ្ងៃចាឥឡូវខ្ញុំលាបនៅលើស្បែករបស់ខ្ញុំឲ្យបងប្អូនមើលតែម្ដងយើងញីថ្នមចាគឺថាលាបចូលស្បែករបស់យើងបានល្អចាឥឡូវរួចរាល់ហើយបើបងប្អូនចង់បានសាច់សខ្ចីគឺកុំភ្លេចប្រើគ្រឿងផ្សំដែលខ្ញុំបានបង្ហាញនេះចាហើយបើពេញចិត្តនៅវីដេអូរបស់ខ្ញុំកុំភ្លេច Subscribe ឬចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីបន្ថែមទៀត